បាទសូមជម្រាបជូនលោកលោកស្រីទាំងអស់បាទត្រៀមបិទទ្វារបិទប្រគួយបាទមួយផ្លេតសិនដោយពេលនេះគឺក្រុមការងារបាទរដ្ឋបាលក្រុមដឹកនាំនៃលោកអភិបាលដើម្បីធ្វើការបាញ់ថ្នាំសម្រាប់មេរោគជូនបងប្អូនអរលោកលោកស្រីទាំងអស់បាទដើម្បីបញ្ជាក់ទៅមន្ទីរសង្ស័យបាទដោយព្រួយបារម្ភថាខ្លៃលោកមានមេរោគជាប់នឹងវត្ថុប្រើប្រាស់ឬទ្រព្យសម្បត្តិរបស់អរលោកលោកស្រីនៅក្នុងមុខទីធ្លាផ្ទះជាដើមនោះឥឡូវនេះរដ្ឋបាលក្រ
ปัญหาเพลิงสงครามที่ตามเป็นสมบัติกรมปอยแปดจิตใจขนมอดบอลประตูปะ ជាវិញកុំឲ្យវាសល់បន្តការឆ្លងដល់បងប្អូនទៀតបាទ
Premier Pahajangan. បាទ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 
Thank you.
ពីបញ្ហាដែលសម្ណាក់ឬក៏ដំណក់ទឹកល្អិតដែលធ្លាក់ពីអ្នកជំងឺប៉ះទៅលើទ្វារទៅលើបង្អួចលើសម្ភារៈប្រើប្រាស់របស់បងប្អូនឥឡូវនេះបាទគឺលោកអម្បាក្រុងបានមានវិធានការគិតគូរយ៉ាងល្អិតល្អន់ដើម្បីសម្លាប់មេរោគទាំងអស់នោះឲ្យអស់បាទអស់ចេញពីគេហដ្ឋានរបស់បងប្អូនប្រជាប្រដ្ឋទាំងអស់អញ្ចឹងសូមបងប្អូនទាំងអស់បាទចូលរួមទាំងអស់គ្នាហើយសាទរនៅវិធានការដែលដឹកនាំដោយលោកអភិបាលក្រុងបាទនេះកាហ្វេនេះ
បាទជារថយន្តបាញ់ឆ្នាំសម្រាប់មេរោគបាទមានបាញ់ឆ្នាំសម្រាប់មេរោគបាទអញ្ចឹងសូមបាទរថយន្តប្រាក់ទៅយើងបាទតាមក្រោយមកបាទសូមជម្រាបបងប្អូនទាំងអស់បាទសូមជម្រាបបងប្អូនទាំងអស់ដែលនៅខាងមុខនៃមីក្រូហ្វូននៃរថយន្តបាទរបស់រដ្ឋបាលក្រុងភ្នំពេញនេះសូមត្រៀមបាទត្រៀមកិច្ចអាជ្ញាបន្តិចបាទមិនខ្វាយខ្វែងទេហើយរាល់ចំណីអាហារទាំងអស់សូមបងប្អូនគ្របដណ្ដប់បាទសូមបងប្អូនគ្របបានចិត្តហើយសម្ភារៈប្រើប្រាស់បងប្អូនអាចទុកនៅនឹងទីនេះក៏បានពីព្រោះដើម្បីឲ្យត្រូវបាទឲ្យត្រូវនឹងដំណក់ទឹករបស់ឆ្នាំសម្រាប់មេរោគបាទដើម្បីឲ្យឆ្នាំសម្រាប់មេរោគនឹងបាក់បាញ់លើសម្ភារៈប្រើប្រាស់របស់បងប្អូនទៅដើម្បីអស់មេរោគបាទបងប្អូនគ្រប់ប្រដាប់ដំបត្តិតែសម្ភារៈណាដែលប៉ះពាល់នឹងការហូបចុកបាទការហូបពិសាទៅប៉ុណ្ណោះបាទរីឯសម្ភារៈប្រើប្រាស់មិនអីទេបាទមិនអីទេ យើងទុកទៅដើម្បីឲ្យឆ្នាំនឹងបាញ់ក្រុមដណ្ដប់លើសម្ភារៈប្រើប្រាស់របស់យើងទៅយើងប្រើប្រាស់ទៅយើងមានសុខភាពបាទមិនមានការឆ្លងជំងឺ COVID-19 យើងបង្ការយើងមើលមិនឃើញតាមរយៈនេះកាយលោកមានការចល័តទីផ្លាស់ប្ដូររបស់អ្នកជំងឺក៏ទៅទីកន្លែងអ្នកដំណងក្នុងការរកទីអសង្ការទិញរបស់របរផ្សេងៗទៅកាយលោកមានសល់សម្ណាបាទកាយលោកមានសល់សម្ណាណាមួយបាទដែលជាមេរោគ COVID-19 ហ្នឹងឥឡូវនេះបាទលោកអភិបាលក្រុមបានកិត្តគូបាទដឹកនាំបាទក្រុមការងារយើងដើម្បីប្រើប្រាស់ឆ្នាំសម្រាប់មេរោគដោយក្រុមបច្ចេកទេសរបស់មន្ទីរសុខាភិបាលដើម្បីសម្រាប់មេរោគដើម្បីសម្រាប់មេរោគតាមគេថារបស់បងប្អូនបាទដើម្បីសម្រាប់មេរោគលើសម្ភារៈប្រើប្រាស់មធ្យោបាយយានជំនិះរបស់បងប្អូន បាទដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនរួចផុតអំពីការឆ្លងជំងឺកូវីដ-19បាទកូវីដ-19អញ្ចឹងសូមបងប្អូនចូលរួមទាំងអស់គ្នាបាទសម្ភារៈប្រើប្រាស់នំចំណីបន្លែផ្លែឈើសូមបងប្អូនគ្រប់បាទសូមបងប្អូនគ្រប់អាចិតបាទតែសម្ភារៈប្រើប្រាស់ឧបករណ៍សាត្រីមានអីបងប្អូនមានសាត្រីបាទបងប្អូនមិនបាច់គ្របទេទុកកណ្ដាលវាហ្នឹងទៅដើម្បីឲ្យឆ្នាំហ្នឹងបានផ្សាយភាយប៉ះ បាទលើសម្ភារៈប្រើប្រាស់របស់បងប្អូនទៅដើម្បីសម្រាប់មេរោគកូវីដ-19បាទអញ្ចឹងសូមបងប្អូនចូលរួមទាំងអស់គ្នាបាទនេះគឺជាការដឹកនាំដោយផ្ទាល់របស់លោកអភិបាលនៃក្រមបាទក្រុងប៉ោយប៉ែតដើម្បីជាការបាទដើម្បីជាការចូលរួមបាទដើម្បីជាការយកចិត្តទុកដាក់ចំពោះ បញ្ហាសុខភាពសុខភាពរបស់បងប្អូនប្រជាពលរដ្ឋដូចជាបញ្ហាសុខភាពសុខភាពសាធារណៈបាទដោយទីនេះមានអ្នកជំងឺបាទធ្លាប់មានអ្នកជំងឺអញ្ចឹងឥឡូវនេះបាទគឺលោកអភិបាលក្រុងនឹងដឹកនាំក្រុមការងារបាទបាញ់ថ្នាំសម្រាប់មេរោគបាទជូនបងប្អូនទាំងអស់គ្នា បាទសូមបងប្អូនទាំងអស់គ្នាដែលនៅតែជាអាជីវករនៅក្នុងមុខនេះបាទសូមត្រៀមបាទសូមត្រៀមយកផ្លាស្ទិកឬក្រណាត់គ្របដណ្ដប់នៅចំណីអាហារបន្លែផ្លែឈើទាំងអស់រីឯសម្ភារៈផ្សេងៗបងប្អូនមិនបាច់គ្របទេដើម្បីឲ្យឆ្នាំយើងបានបាទបានបាញ់ត្រូវទៅគឺ
បាទចឹងសូមបងប្អូនក្នុងក្រុមមកក្រុមបន្លែផ្លែឈើបាទឬក៏នំចំណីរបស់បងប្អូនចំណីអាហារចិត្តដើម្បីឲ្យក្រុមការងារយើងបាទពេលនេះគឺដឹកនាំដោយផ្ទាល់បាទលោកអភិបាលក្រុមបាទលោកអភិបាលក្រុមដឹកនាំដោយផ្ទាល់ដើម្បីបាញ់ថ្នាំសម្លាប់មេរោគរបស់បងប្អូនទាំងអស់ដើម្បីកុំឲ្យបងប្អូនមានការព្រួយបារម្ភភ័យខ្លាចពាក់ព័ន្ធនឹងការរីករាលដាលឆ្លងជំងឺកូវីដ-19បាទ ទៅបាទចឹងក៏អាចឆ្លងបានដែរអញ្ចឹងដើម្បីឆ្លើយតបនៅការសុខភាពរបស់បងប្អូនប្រជាពលរដ្ឋគឺលោកអភិបាលក្រុងចូលដឹកនាំដោយផ្ទាល់បាទលោកចូលដឹកនាំដោយផ្ទាល់ពុះពៀរគ្រប់បែបយ៉ាងដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់បាទបានមានក្តីសុខបាទបងប្អូនប្រជាពលរដ្ឋទាំងអស់សប្បាយចិត្តបងប្អូនប្រជាពលរដ្ឋទាំងអស់អស់មន្ទិលសៅមងពាក់ព័ន្ធនឹងជំងឺឆ្លងមួយនេះបាទសូមបងប្អូនបាទអាចបិទទ
បាទបងប្អូនគ្រោកបាទបងប្អូនគ្រោកតាមប្រធានរបស់ណាប្រើប្រាស់ឲ្យត្រូវនឹងទឹកឆ្នាំនេះទៅវានឹងអាចសម្លាប់មេរោគបានបាទឥឡូវនេះគឺវត្តមានរបស់ពុកពួររបស់លោកអភិបាលក្រុងបាទដោយលោកបានកាន់ថាទីនេះប្លុកនេះមានជំងឺឆ្លងកូវីដ-19អញ្ចឹងក្រៅពីវិធានការដែលបានយកអ្នកជំងឺទៅព្យាបាលហើយ នឹងរោងអ្នកពាក់ព័ន្ធយកទៅធ្វើសម្ណាធ្វើចាត់តាលិខិតឲ្យឥឡូវនេះលោកបានដាក់វិធានការមួយទៀតបាទគឺវិធានការបាញ់ថ្នាំសម្លាប់មេរោគជូនបងប្អូនទាំងអស់នៅទីនេះបាទដើម្បីកុំឲ្យមេរោគនឹងវាសល់តែសល់សោះឡើយបាទដោយសារយើងមើលមិនឃើញហើយរយៈពេលកន្លងមកតែលោកមានអ្នកជំងឺនឹងគាត់ធ្វើដំណើរចល័តចុះឡើងក្នុងការទិញទំនិញសម្ភារៈអីអញ្ចឹងទៅហើយលោកគាត់មាន ធ្លាក់សម្ណាក់ពាក់ព័ន្ធនឹងដំណក់ទឹកទៅចេញពីមាត់ពីចំមុះគាត់អីកែលោកវានៅសល់តោងទុំបាទជាមួយនឹងវត្ថុប្រើប្រាស់របស់បងប្អូនមកគេអាឋានមុខអាជីវកម្មរបស់បងប្អូនអញ្ចឹងទៅឥឡូវនេះលោកអភិបាលក្រុងដឹកនាំកងកម្លាំងចម្រុះបាទពាក់ព័ន្ធនឹងដឹកនាំមួយក្រុមការងារជំនាញរបស់មន្ទីរសុខាភិបាលគឺបាញ់ថ្នាំសម្រាប់មេរោគជូនបងប្អូនបាទដើម្បីបងប្អូនសប្បាយចិត្តបាទដើម្បីបងប្អូនសប្បាយចិត្តហើយ គ្រប់មតិបាយយើងជំនីអីបងប្អូនអាចខិតគៀនខាងតិចដើម្បីរថយន្តយើងបានធ្វើដំណើរទៅមុខបានបាទហើយយើងជំនីយើងអាចបាទបងប្អូនអាចទុកឲ្យត្រូវទឹកឆ្នាំទៅដើម្បីសម្រាប់មេរោគហើយលោកយើងជំនីយើងម៉ូតូយើងឡានយើងមានមេរោគតោងទុំកន្លងមកអីទៅឥឡូវនេះបាញ់ថ្នាំសម្រាប់មេរោគនឹងមកបាញ់ទៅវាងាប់បាទអត់មេរោគអញ្ចឹងជាការល្អណាស់បាទ ហើយយើងទៅរួចនៅបាទវែកឲ្យឆ្លាស់តិចមកបាទពីព្រោះតាតតយើងមកទៅហើយទៅហើយគាត់អត់អាចឈប់បង្អង់បានទេបាទលោកបងលោកបងប្អូនបងប្អូនបងប្អូនបាទបងប្អូនទាំងអស់ដែលជាម្ចាស់យានជំនិះបាទមកគេមក អាជីវកម្មរបស់បងប្អូនជួយសម្រួលបាទឲ្យបានរួចរាល់ដើម្បីឲ្យក្រុមការងារយើងបានប្រើពេលវេលាបានទាន់ពេលព្រោះអីយើងត្រូវបាញ់ថ្នាំសម្រាប់មេរោគនេះបាទគ្រប់តំបន់ក្រហមទាំងអស់បាទគ្រប់តំបន់ក្រហមទាំងអស់បាទនៅក្នុងក្រុមហ្វាយតដើម្បីសម្រាប់មេរោគកុំឲ្យនេះពីជើងស្មាត់ទៅសិតសល់បាទហើយលោកមានការសិតសល់ពីសម្ណារបស់អ្នកជំងឺ បាទតាមរយៈការខកការកណ្ដាស់ការនិយាយទៅវាទៅទៅទុំបាទលើសម្ភារៈប្រើប្រាស់ឬក៏តាមជាងផ្ទះតាមទ្វារផ្ទះប្រមួយផ្ទះរបស់បងប្អូនឥឡូវនេះបាទគឺលោកអភិបាលក្រុងបានដឹកនាំក្រុមការងារបច្ចេកទេសបាទនឹងកងកម្លាំងចម្រុះដើម្បីបាទដាក់នៅវិធានការបាញ់ថ្នាំសម្រាប់មេរោគជូនបងប្អូនទាំងអស់នៅទីនេះឲ្យបាន
ចឹងសូមបងប្អូនចូលរួមទាំងអស់គ្នាបាទរាល់នំចំណីបាទហូបអាហាររបស់បងប្អូនគ្រប់ដំណប់ចិត្តតែសម្ភារៈប្រើប្រាស់បាទនានារបស់បងប្អូនគិតថាអាចនឹងយកមកដាក់ដើម្បីឲ្យត្រូវនឹងឆ្នាំសម្រាប់មេរោគនេះបានគឺបងប្អូនទុកខាងមុខទៀតទៅបាទដើម្បីយើងនឹងបាញ់ឆ្នាំទៅឲ្យវាសាយភាយនៅលើសម្ភារៈប្រើប្រាស់របស់បងប្អូនបាទនឹងអាចសម្រាប់មេរោគដែរសេសសល់កាលពីថ្ងៃមុនឲ្យអស់ចាប់ពីថ្ងៃនេះតទៅបាទសូមអរគុណ Sebab ni bang pun sebab ada mungkin perlu dengan nyawa deh, bah, berapa, bah, buat live kedatangan saya perlu, bah. Covid-19 và lắm mê rốt và
tam tam bon nong phum sa trong bảy phái và đôi chia tam ở xa tây ở phla vira đôi chia bờ đây đồng chăn đôi chia phơi cao của muôn thì dây rốn của sở tới cứ nong tam bon bật túc nong phum sa tam bon bật túc đẹp và tới chắc bây giờ đồng vùng mù bảy phái và rồi hốt đo nong bờ đây đồng chăn và cứ hay nong block xa tây và បាទអរគុណច្រើនបងអរគុណច្រើនបាទអរគុណបងបាទថ្ងៃនេះស្គាល់ដឹកនាំផ្ទាល់ដល់លោកគិតហុលបាទអភិបាលនៃគណៈបាក្រុមបិទបាទព្រមទាំងកងកម្លាំងមន្ត្រីជំនាញកងកម្លាំងសមត្ថកិច្ចបាទចុះជួយបាទអន្តរាគមន៍សម្រួលនៅការបាញ់ថ្នាំ សម្រាប់មេរោគបានអស់ទឹកបាទសូមតាមទឹកនិងទឹកឆ្នាំសិនហើយនឹងបន្តបាញ់នៅក្នុងផ្សារត្រីជាបន្តមកក៏ស្ពោះទៅកាន់បរិយាកាសដែរម្ដងបាទក្នុងបរិវេណដំបន់ទឹកទុកទាំងមូលទាំងមូលតែម្ដង បាទសូមជួយแชร์ម្នាក់មួយផងបងប្អូនបាទសូមអរគុណបាទទុកពីមុន dương mưa khinh tha trang ở nhà thô trang sở mặt cách trục chuẩn nạ chẳng hoa và lốp tay để cất cú đo phật chiêu và rót đá luôn nơi không không ở ở trong một phát phát tầm tiên mình chơi chẳng ngu và cứ cà phê giang na mình ở vòng phôn ở trong nơi chẳng ngu covid tập tầm buồn chưa vẫn to thế và lốp không tay nè không tay mình tên và បាទលោកគិតហុលអត់បាននឹងថាបាទក្រុងបៃប៉ែតមែនលោកអធិការបាទក្រុងបៃប៉ែតបាទអត់តន់ដឹងទេនឹងអត់តន់ដឹងទេរឿងបើកតំបន់ទឹកគឺអត់តន់ដឹងបាទ บาดโจลก็อดบ้านเจ๋งก็อดบ้านว่ะบาดโจลก็อดบ้านเจ๋งก็อดบ้านว่ะ
បាទអរគុណនិងអរគុណបាទសូមអរគុណបាទអរគុណបាទអរគុណដែលផ្ដល់កម្លាំងចិត្តដល់ក្រុមការងារទាំងអស់បាទសូមអរគុណ បាទនៅក្នុងពេលនេះនៅក្នុងចំណុចផ្សារត្រីដដែលបងប្អូនបាទសូមជម្រាបជូនបងប្អូនទាំងអស់បាទនៅនៅប្លុកផ្សារត្រីបាទជួរបាទជួរនេះបាទជួរនេះបានជ្រាបថានេះគឺជាវិធានការនៃការបាញ់ថ្នាំសម្រាប់មេរោគបាទដែលដឹកនាំដោយ
nơi nô bà cho bạn ấy chứ. Mấy ạ? 100 lán thôi này. 100 lán bánh. 100 lán bánh mà thân nữa. Lán ớt miên lán bánh nhưng mà ớt mà sơi nhẹ mờ rồi. Tập khi ở lán một bánh nhưng đừng lán vô đó. Tâu chì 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 rồi. ขณะពេលនេះរថយន្តបាញ់5សម្រាប់មេរោគកំពុងស្ថិតនៅក្នុងផ្សារត្រីបាទទៅចេញមកទេបាទមកហើយពេលនេះរថយន្តបាញ់សម្រាប់មេរោគបាទកំពុងតែមកតាមក្រោយបាទ
បងប្អូនដែលមានបាទគ្រូរំដោះនៅចំណៃអាហារបាទតែសម្ភារៈឬក៏បងណាដែលយើងគិតថាចង់ឲ្យត្រូវទឹកថ្នាំសម្រាប់មេរោគនេះបាទសូមរក្សាទុកនៅខាងក្នុងចោះបាទដើម្បីឲ្យថ្នាំសម្រាប់មេរោគនេះវាបានសាយភាយបាទបានសាយភាយសម្រាប់មេរោគកូវីដ19ដែលជាប់ទៅតាមជំងឺនឹងសម្ភារៈប្រើប្រាស់របស់បងប្អូនបាទរបស់បងប្អូនអញ្ចឹងសូមបងប្អូនទាំងអស់បាទបាទនៅទេបងនៅទេ បាទសូមបងប្អូនដែលនៅក្នុងមុខខាងមុខបាទសូមត្រៀមបាទត្រៀមគ្របដណ្ដប់ចំណីអាហារដើម្បីឲ្យក្រុមការងារយើងដែលដឹកនាំដោយលោកអភិបាលក្រុងបាទដើម្បីបានបាច់ថ្នាំសម្រាប់មេរោគជូនបងប្អូនទាំងអស់គ្នាតែចំពោះសម្ភារៈប្រើប្រាស់មជ្ឈបាយយានជំនិះអីយើងអាចរក្សាទុកនៅមុខផ្ទះធម្មតាចុះដើម្បីឲ្យថ្នាំនេះវាបានបាច់បាទបានបាច់សម្រាប់មេរោគឲ្យបាទអញ្ចឹងសូមបងប្អូនទាំងអស់បាទខាងមុខខាងមុខបាទពាក់ព័ន្ធជាមួយអ
Bà con có biết là bỏ ấy đôi chị con đôi chị mà tao ấy đã mong tia tới là mấy năm là mấy rồi giờ nít bay rồi ấy giờ mình miên nghe miên là ca bàn bay và chân ở lời nít đất non đời luôn là bà không to và cứ bay năm sầm là mấy rồi chun mong ôn thầy và dân con là không được đáp lời trong đây là ha ca không chọc xây xây thế gì ạ và mình nói tại đi ai là bà pra pra và mình xây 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 cứ dân ai chọc nó phạt ra vào bàn và bị rùa năm nay việc mình bắt vô là sau có khi bây tì và xong chụp điểm chút bọc hôn là bạn chế điểm xong bọc hôn và bóng ôn đầy lụa và hôm nay ha và đứng gọi hôm nay ha bóng bóng ôn sử dụng tụ tiếng và cơm tọc và đi xong rèm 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 và bóng bóng xin xê và bóng ôn ai đẹp sang và bóng bóng sắp bay ôi chúng ta nhiễm mạch tới sắp bạc mê rô và đời bình tông tôm lơ như tụ tiên tập trung mai cho bạn bóng bóng ôn lòng bao đầy dương nâng xe mạng đó là dân nà rút bây dương bên đi kỳ dương viên trọng ca nghe để đặt nó với lục áp của bạn tôi ដើម្បីបាច់ឆ្នាំសម្រាប់មេរោគបងប្អូនបាទបងប្អូនទាំងអស់បាទសូមបងប្អូនដែលមានចែកថានៅក្នុងមុខបាទសូមត្រៀមបាទត្រៀមគ្រប់បន្តបាទចំណីអាហារបាទគ្រឿងភេសជ្ជៈអ្នកសម្រាប់ការទទួលទានហើយបានចិត្តហើយរីឯបាទសម្រាប់ប្រើប្រាស់អីទៅទីបាទបងប្អូនអាចទុកនៅក្នុងមុខក៏បានដើម្បីឲ្យឆ្នាំសម្រាប់មេរោគទៅណា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
បាទសូមបញ្ជាក់ផងដែរថ្ងៃនេះដែរលោកគិតហុលអភិបាលនៃគណៈបលក្រុងប៉ោយប៉ែតបាទបានដឹកនាំកម្លាំងមន្ត្រីជំនាញនិងកងកម្លាំងសមត្ថកិច្ចបាទចុះដឹកនាំរថយន្តចុះបាញ់ឆ្នាំសម្រាប់មេរោគបាទបាត់បាំងជូនបងប្អូនប្រជាពលរដ្ឋក្នុងក្នុងសាក្នុងប៉ោយប៉ែតដែលមានភូមិសាស្ត្រនៅក្នុងតំបន់ប្រទុកបាទដោយក្រុមការងារយើងនឹងបាញ់ឆ្នាំសម្រាប់មេរោគជូន ហើយបើសិនជាពាក់ព័ន្ធនឹងបទសុខាយិត្តជំនីរបស់ប្រាប្រាសណាដែលបងប្អូនគិតសង្ស័យថាមានមេរោគបាទជាប់គឺបងប្អូនអាចទុកនៅខាងមុខដើម្បីឲ្យក្រុមការងារយើងនឹងបាញ់ឆ្នាំសម្រាប់មេរោគជូនបាទដោយឡែកតែចំពោះចំណីអាហារភេសជ្ជៈនៃការហូបចុកនឹងបងប្អូនអាចប្រុសបន្តបិទបាំងបានចំពោះវត្ថុប្រាប្រាសយិត្តជំនីបាទរថយន្តម៉ូតូបាទឧបករណ៍ប្រាប្រាសផ្សេងៗ บาทสมบัติอ้ายตุกนักขบงดังดับใบอ้ายกรมการเงินยึดบัตรมาฉลับเมรุกจุดดอกบางโอนอ้อดับใบบัญชีการชลองคือคงมีดับประมูลบาทสมบัติบาทสมกรมการเงินยึดบัตรเลยบาทสมบัติ បាទសូមអរគុណដល់ក្រុមមកក្រុមមកបាទពាក់ព័ន្ធនឹងការលក់បន្លែផ្លែឈើត្រីសាច់អីជាដើមបងប្អូនបាទបាទបាញ់មិញនៅសារការអ៊ីនធឺណិតអ៊ីនធឺណិតខ្សោយបាទបណ្ដាអាខានបាទឡាយសុតបាទបាទសូមអញ្ជើញទស្សនាបន្តនៅការបាញ់ឆ្នាំសម្រាប់មេរោគបាទក្នុងភូមិសាស្ត្រតំបន់បន្ទុកក្រុមប៉ោយប៉ែតខេត្តទីបញ្ជ័យបាទ បាទសូមបងប្អូនគ្រប់បណ្ដាបាទរាល់ចំណីអាហារភេសជ្ជៈផ្សេងៗបាទពួកឯងពេលនេះក្រុមការងារយើងបានបាញ់ឆ្នាំសម្រាប់មេរោគបាទ Thank you.
បាទខណៈពេលនេះដែរលោកឥទ្ធិពលអភិបាលនៃគណៈបោះក្រុងប៉ោយប៉ែតបាទបានដឹកនាំមន្ត្រីជំនាញកងកម្លាំងសមត្ថកិច្ចបាទនិងរថយន្តបាញ់ថ្នាំសម្លាប់មេរោគបាទចាប់ដើមបាញ់ថ្នាំសម្លាប់មេរោគក្នុងភូមិសាស្ត្រប្រុងប៉ោយប៉ែតក្នុងតំបន់បន្ទុកបាទដើម្បីសម្លាប់មេរោគនឹងឲ្យកុំឲ្យមានការរីករាលដាលឆ្លងនៃជំងឺកូវីដ-19ជាបន្តបាទ បាទអរគុណបាទគាត់ទៅទៅបាទមើលបញ្ហាទឹកពីបងប្អូនប្រជាពលរដ្ឋបាទជួយដោះស្រាយមិនចាត់ការនេះថាបាទថ្ងៃថ្ងៃសម្រាប់ថ្ងៃថ្ងៃសម្រាប់មូលលោកគុកធ្វើការដើម្បីបងប្អូនប្រជាពលរដ្ឋបាទគុកពីរលានតែបាត់ថ្ងៃនេះមិនមកមកទៅណាបាទអត់តរូបការធ្វើការចោលបាយបាទបាទសូមបងប្អូនអស់បាទលោកដំណាប់ទឹកពីនេះបាទយកកណាត់ធំតិចមកក្រុម បាទវាសំប្រែប្រើប្រាស់ជាជំនាញបន្ទោលឡានអីអត់អីទេយើងបាញ់ថ្នាំសម្លាប់មេរោគទៅហើយលោរបស់ប្រើប្រាស់យើងមានមេរោគបាទតែវាប៉ុណ្ណឹងចំណីអាហារមកចុះបាទសូមបងប្អូនសូមបន្តបាទបន្តថ្នាំនេះក៏មិនប៉ះពាល់ដល់សុខភាពដែរក៏ប៉ុន្តែយើងបង្ការបាទវាប៉ុណ្ណឹងបញ្ហាបើដំណាក់បញ្ហាមួយវាជាស្មាត់ បាទបងប្អូនដែលលួចចំណីអាហារបាទពាក់ព័ន្ធទូបង្កងឯនេះបាទសូមគ្រប់បាទសូមបងប្អូនបិទកញ្ចក់បាទយកអីគ្រប់ដោយសារថ្ងៃនេះយើងបានបាញ់ថ្នាំសម្លាប់មេរោគបាទសូមបងប្អូនគ្រប់ដប់នៅចំណីអាហារហូបចុកទាំងអស់តែសូមប្រាប់ប្រាស់បងប្អូនមិនអីទេគឺទុកឲ្យត្រូវនឹងចំហាយថ្នាំនេះទៅដើម្បីឲ្យថ្នាំយើងបានបាញ់ โควิดมาเลี้ยงเลี้ยงจอกันตรักปางหอยเตี้ยสมัยบางคนเชี่ยวรอดเลี้ยงหอยเอาโบ้เลยจะตึ๊กเลี้ยงลายกระจายปลามาเลี้ยงลายกระจายปลามาเลี้ยงเลยเลยใดซอว่าเลยใดซอชุดเตอร์ปลาละเม็ดมาใดซอใดซอ ឥឡូវនេះគឺបួនបាញ់ថ្នាំសម្លាប់មេរោគនិងនាំដោយលោកអភិបាលក្រុងនិងក្រុមការងារបច្ចេកទេសរបស់ទីស្ថាបិបាលដើម្បីបាញ់ថ្នាំសម្លាប់មេរោគជូនបងប្អូនទាំងអស់គ្រប់លំនៅឋានគ្រប់អាជីវកម្មបាទនៅតំបន់សហគមន៍នេះបាទអញ្ចឹងគឺបងប្អូនទាំងអស់បាទអ្នកសារចំណីអាហារបងប្អូនគ្រប់បន្តបានជិតនេះឯសំរិទ្ធនៃចិត្តមិនបីទេបាទ ยึดต้องไปปักสมุยนั้นนำสำหรับในโรคเป็นการละอ้อต่อไปนำสำหรับในโรคนี้มาสำหรับในโรคนำพุ่มจะประมวลแต่อาจจะแปลตามจะมาบ้างในชื่อตามจะการอ้อตามต่างต่างเราสั่งเราแต่อาจจะต้องปักสำหรับเราแต่ปักพอเราสำหรับเราแปลปักพอเราในที่พวกเรียนทานบ่มของโอนั่นอะไร បាទក្រុមការងារយើងបានដកតបទៅលោកអាម៉ាក្រុមយើងដាក់នៅវិធានការបាញ់ថ្នាំសម្លាប់មេរោគជូនបងប្អូនទាំងអស់ដើម្បីបងប្អូនទាំងអស់បាទអស់កង្វល់អស់ការព្រួយបារម្ភពាក់ព័ន្ធនឹងបញ្ហានេះបាទនេះជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំយើងបាទសូមអរគុណ
tức vậy đó. Tức năm, tức năm lan ạ. Tức năm, ờ. Vâng. បាទសូមរូបអនុញ្ញាតបញ្ចប់ការឡាយសិនបាទសូមអរគុណលោកបងប្អូនទស្សនិកជនដែលតាមដានរកការផ្សាយរបស់សុបាទគុំរបស់បាទសូមអរគុណ